សួស្តីបងប្អូនថ្ងៃនេះលោកគ្រូមានលំហាត់ limit មួយដែលចង់ធ្វើការចែករំលែកបាទដើម្បីជាជូនជាចំណេះដឹងណាបន្ថែមបាទអញ្ចឹងបងប្អូន therapy គឺនឹងជួបហើយនៅលំហាត់ limit ប្រភេទអញ្ចឹង OK អញ្ចឹងយើងចូលដល់ដំណោះស្រាយមួយគ្នាដំណោះស្រាយតោះអញ្ចឹងយើងមាន limit របស់យើង limit x ខិតទៅរក2នៃ x គីបដក8ចែកជាមួយនឹងខ្ញុំសូមគូបន្ទាត់នេះ share មកទៅបាទអញ្ចឹងបានគេនេះបាន x មែន x ការ៉េបូកឲ្យ x ដក6ជាជំហានដំបូងដើម្បីគេនៃ limit គឺយើងចាំបាច់ត្រូវទៅជួបរាងវាបាទជាមើលរាងអីគេរាងមិនកំណត់មានរាងច្រើន limit តាមភេទហ្នឹងគឺមានន័យថារាង0 0នេះខិតចិត្តលេខវាចេញ0 0ដែរបាទអញ្ចឹងជួស x 2សេគុណ3បាន8 8ដល់8 0ណាខាងលើ0ក្នុងក្រោមទៀត2ការ៉េ4 4បូក2បាន6 6ដល់6 0ណាអញ្ចឹងរាង0ដល់0យើងត្រូវធ្វើតាមអីគេបំបែកសម្រួលជំនួសណា3ម៉ាត់ហ្នឹងអញ្ចឹងបំបែកកតាដែលរាងធ្វើ limit ស្មើ0អញ្ចឹងបំបែកឲ្យចេញយើងចុះជាមួយវាចោលទៅអញ្ចឹងអានេះបានអីគេ x គីបដក8បានប៉ុន្មាន x ដកដល់2ដល់2គីបណាអញ្ចឹងបាន a គីបដក b គីបមុនយើងហ៎អញ្ចឹងបានអីគេបាន x ដក2ខ្ញុំដាក់យកមកណាកតា x ការ៉េបូកជាមួយនឹង 2x មកទៀតបូកជាមួយនឹង4មិនចឹងរូបមន្តទាំងអស់នេះចែកជាមួយនឹងបាទចែកជាមួយនឹង x ការ៉េអញ្ចឹងអាក្រោមយើងត្រូវបំបែកដែរយើងឃើញថាកតារបស់យើង limit របស់យើង x ខិតជិត2យើងប្រកាសជារកកតា x ដក2ដើម្បីសម្រួលវាចោលណាអញ្ចឹងសល់គេ x ដាក់ម៉ានស្មើនឹង16ចុងក្រោយនេះស្មើ16នេះអញ្ចឹងបាក់ម៉ានបូក3ណា3គុណ2 6ដកគុណបូកបានដក6មិនចឹងឬដើមវិញអញ្ចឹងយើងឃើញមានអ្វីដែលដូចគ្នាអត់គឺមានកតា x ដក2អញ្ចឹងសម្រួលវាចោលទៅកតានោះធ្វើឲ្យ limit នឹងស្មើ0អញ្ចឹងមួយថានឹងបានណាអញ្ចឹងសល់គេសល់ x ការ៉េបូក 2x បូក4អញ្ចឹងចែកជាមួយនឹង x បូក3 OK អញ្ចឹងបាត់រៀង0ដល់0ហើយគឺយើងជំនួសយកតែម្ដងអញ្ចឹងកន្លែងនេះយើងចូលចាំតិចណាបើសិនជា limit ប្រភេទហ្នឹង limit x គីបដក a គីបដក b គីបហ្នឹងកាលណាកតាចុងក្រោយនេះវាក៏ជាចេញទៅតាមតម្លៃលេខនៅទូចុងក្រោយនេះជាមើលទូចុងក្រោយរបស់យើងលេខ4អញ្ចឹងខាងក្នុងនេះជួសទៅប្រកាសជាចេញ4ទាំងអស់ហើយអញ្ចឹងអានេះមិនជួសបានប៉ុន្មានសំទោសអានេះគឺជា2ខ្ញុំក៏ជិត0បាទក៏ជិត2 OK អញ្ចឹងបានប៉ុន្មាន2ការ៉េបាន4ជួសដោយ2លេខនេះ2គុណ2បាន4ទៀតបូក4ហ្នឹងណាអញ្ចឹងអាទូចុងក្រោយលេខប៉ុន្មានអាក្នុងជួសទៅអាខាងមុខហ្នឹងអាជួសទៅចេញ4ទាំងអស់ហើយណាលេខ4គឺចេញ4ហ្មងលេខ2ព្រោះថានេះលេខ2ខាងក្នុងអានេះក្នុងទូខាងមុខត្រូវចេញ2ទាំងអស់តែណាបាទអាហ្នឹងរបៀបចំណាំមួយដែរគឺលឿនយើងធ្វើបានយើងជួសក៏បានគាត់ថាវាខាត់ពេលយើងអញ្ចឹងទៅណាយើងថ្ងៃក្រោយយើងអាចធ្វើចង់ធ្វើលឿនវាស្ងាត់ទៅនោះវាស្រួលតែអញ្ចឹងឲ្យជួសដោយ2បានប៉ុន្មានបាន2បូក3បាន5ទូទាត់ទេមកបាន4 3ដង12 OK ចែកជាមួយនឹងប៉ុន្មាន5បាទមានអីស្រួលទេអត់មានទេប៉ុណ្ណឹងអញ្ចឹង limit มันត្រូវបានបញ្ចប់ប៉ុណ្ណឹងហើយជួបគ្នាវីដេអូក្រោយបងប្អូនតែកុំភ្លេចជួយចុច like subscribe channel YouTube លោកគ្រូម្នាក់មួយផងបាទអរគុណជម្រាបលាបងប្អូន។